ហើយមានអ្នកមួយនោះគេយើងយល់ថាគេប្រកែខាងហ្នឹងដើម្បីទៅទៀមទាអានឹងឲ្យយើងហើយយើងថាបងឯងទៅទៀមទាទៅចាំខ្ញុំជួយឧបត្ថម្ភណាជួយឧបត្ថម្ភបងឯងបងឯងអ្នកធ្វើខ្ញុំអ្នកជំនួយដល់ពីជាយើងចេះតែផ្ដល់ជំនួយផ្ដល់ទៅគេធ្វើអត់បានអ្វីដែលយើងចង់បានហ្នឹងណាគេធ្វើឲ្យយើងអត់បានដល់ធ្វើឲ្យបានមួយឆ្នាំណាក៏អញ្ចឹងមួយឆ្នាំណាក៏អញ្ចឹងនៅតែប៉ែឡែឡែអីនៅក្រៅស្រុកអីចឹងទៅនៅតែប៉ែអីចឹងទៅរំដោះជាតិតំបន់ស៊ីវិលរំដោះជាតិតំបន់ស៊ីវិលរំដោះជាតិតំបន់ស៊ីវិលនៅឡែឡែតែតែស្កស្កចឹងទៅខ្ញុំគិតថាចំរយៈ10ឆ្នាំហើយឯងជួយក៏មិនអស់តិចដែរលោកហើយអស់លុយច្រើនដែរហើយទីបំផុតគេដើរយកលុយឯងចាយនៅឡែឡែនៅក្រៅប្រទេសហ្នឹងសូម្បីតែខ្លួនឯងចូលស្រុកក៏ចូលមិនបានហើយខ្លួនឯងនៅតែឡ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 ែមួយថ្ងៃមួយថ្ងៃហ្នឹងដេញគេតាមអនឡាញណាមួយថ្ងៃមួយថ្ងៃហ្នឹងផ្ដួលគេតាមអនឡាញឆ្នាំណាក៏លឺតែផ្ដួលគេឆ្នាំណាក៏លឺតែទៅដេញគេឆ្នាំណាក៏ណែគេដួលហើយឆ្នាំណាក៏បរទេសទៅពឹងបរទេសបរទេសនឹងអត់ព្រមជួយអង្គការសហប្រជាជាតិនឹងមិនព្រមជួយវាទៅអញ្ចេះទៅវិញហើយដល់ពេលខ្ញុំគិតហ្នឹងអត់កើតទេបើអញបន្តអញ្ចឹងទៀតហ្នឹងបោកគេបោកអញតតែគេងាប់បាត់គេងាប់បាត់ហើយតដើមយកអ្វីដែលយើងចង់បានមិនបានទៀតអញ្ចឹងគេងាប់បាត់គេចាយលុយយើងអស់ហលីងហ៎គេយកលុយយើងទៅចាយអស់ហលីងហើយគេធ្វើអីឲ្យយើងអត់បានអ្វីដែលយើងចង់បានអញ្ចឹងអ្នកក្រៅប្រទេសឥឡូវភាគច្រើនណាបងអូនឯងឡងបងប្អូនគាត់យល់ដឹងរឿងហ្នឹងគាត់យល់ដឹងរឿងហ្នឹងគ្មានអ្នកណាមកបំបែកបំបាក់គ្មានអ្នកណាមកហាមឃាត់បងប្អូននៅក្រៅប្រទេសមិនឲ្យស្រោមសបុតទៅលោកប្រធានទេគឺគេយល់ខ្លួនគេតែហ្មងវាមិនណាណាឲ្យដដែល10 20ឆ្នាំឲ្យគ្មានបានការអីដែលបើយកលុយទៅដាក់ក្នុងធនាគារឧបមាថាយើងសន្សំ10ឆ្នាំឧបមាថាមួយឆ្នាំយើងថាមួយឆ្នាំយើងឲ្យ100ចុះ10ឆ្នាំក៏បាន1000ហើយយកលុយទៅដាក់ក្នុងធនាគារក៏បានការអីបន្តិចបន្តួចដែរមែនទេយកលុយទៅដាក់ក្នុងធនាគារក៏បានលទ្ធផលការក៏បានការប្រាក់អីតិចតួចដែរអានេះយកលុយទៅឲ្យលោកប្រធានគ្មានបានអីបន្តិចសំបីតែខ្លួនឯងហ្នឹងក៏តដាប់តដួសរហូតតែជ្រក់ចូលស្រុកមិនបានផងហើយទៅជួយជាតិអាម៉េចទៅរំដោះជាតិអាម៉េចទៅការពារទឹកដីអាម៉េចហើយឥឡូវនឹងទៀតកុំថាឡើយគាត់ការពារទឹកដីពេលដែលគេវាយយកទឹកដីឆ្លៀនពៀនទឹកដីយើងគាត់អត់មាននៅជាមួយទឹកដីខ្លួនឯងទៀតគាត់បែរទៅជារកលេសឲ្យសៀមនឹងចំណេញដោយសារតែអ៊ីណាគេវាយដើម្បី scam អនឡាញទេគេមិនកាន់កាប់ទឹកដីយើងទេគេមិនយកទឹកដីយើងទេគេវាយនឹងដើម្បីដេញពួក scam អនឡាញអីចឹងទៅដល់ពេលគេកាន់កាប់ទឹកដីពួកវានាំគ្នាព្រុសហ៊ុនសែនឲ្យគេកាត់ដីឲ្យគេក្រែងឯងធ្លាប់បាននិយាយឲ្យតែបងសុកវឿនបងអាសាយប៊ុនលីគេឯងធ្លាប់បាននិយាយថាគេមិនមែនវាយដើម្បីកាន់កាប់ទឹកដីឆ្លៀនពៀនយើងឯណាគេវាយ scam អនឡាញតាហើយឥឡូវហ្នឹងមិនក៏ឈួតលីលាថាគេកាត់ទឹកដីឲ្យគេអញ្ចឹងគេយកទឹកដីអញ្ចឹងបន្ទោសគេទៀតយកលេសឲ្យខ្លួនឯងត្រូវទម្លាក់កំហុសឲ្យគេបន្លប់ការបោកប្រាស់គេនៅក្រៅប្រទេសអញ្ចឹងប្រជាពលរដ្ឋគេយល់រឿងហ្នឹងណាបងអូនបាទហេតប៉ែច្រើនណាស់វ៉ៃនិយាយមួយទៀតលបងឡុងពូសៅរាស៊ីចោតខ្ញុំថាកូនយួនរហូតដល់ពេលនេះអត់មានឯកសារឯណាមកបញ្ជាក់ពិសេសសោះគឺលៀបពណ៌សំណួរចង់សួរថាតើពូរាស៊ីនឹងចេះខ្មាស់ខ្ញុំអត់អូនិយាយពីរឿងអារាស៊ីហ៎និយាយពីអារាស៊ីនឹងអានឹងវាដើរតែចោតគេនឹងក្នុងពេលដែលវានឹងយួនទេអារាស៊ីពិតប្រកបទៅពូជវាយួនកំពង់ឆ្នាំងតាម៉ែវាឡើងពីទូកមកទេដែលឃើញម៉ែអារាស៊ីទេបងអូនឯងឡងដែលឃើញម៉ែអារាស៊ីទេតែគាត់ស្លាប់បាត់ទៅហើយគាត់ស្លាប់ហើយ ដែលឃើញម្ដាយវាដែរដាយវានឹងយួនសុតបាននិយាយបាយឡាំបាយឡាំសូត្រធរក៏បាយឡាំបាយឡាំដែរដែលរាស៊ីនឹងឥឡូវហ្នឹងវាខ្លាចគេដឹងពីប្រវត្តិវាថាយួនចឹងវាដើរតែចោតគេចោតខ្មែរណាដែលសក់ហួយហួយដូចខ្ញុំដូចប្អូនអីឡងឯងអីហ្នឹងខ្មៅខ្វៅអីចឹងហ្នឹងថាយួនដើម្បីលុបបំបត្តិវាជាយួននោះអីចឹងว่าថាវាគ្មានផោះតាងស្អីទេមិនមែនថាប្អូនឯងឡងឯងយួនទេវាឲ្យតែវាមិនពេញចិត្តអាណាក៏ដោយក៏វាហៅថាពួកយួនដែរបាទវាហៅថាពួកយួនដែរក្នុងពេលដែលវានឹងជាយួនខ្លួនវាអ្នកអាមេអួតនៅញូហ្សេឡង់ហ្នឹងខ្ញុំដាក់ដល់ដាក់100 100នោះហ្នឹងអាមេអួតនៅញូហ្សេឡង់នោះហើយតែគេអួតគេគេអីគេអីគេអួតពីរឿងគេ JP តឡាការយុត្តិធម៌បងប្អូនមិនស្រួលបងប្អូននៅក្រៅប្រទេសជាពិសេសបងប្អូននៅក្នុងប្រទេសមួយចំនួនចុំសៅរាស៊ីធ្វើការរត់ណា JP ហ្នឹងតឡាការយុត្តិធម៌ណាបងប្អូនប្រហែលជាបងប្អូននឹងបើយើងស្ដាប់ពាក្យនឹងទៅប្រហែលជាបងប្អូនគិតថាអូមិនធម្មតាសៅរាស៊ីនឹងនៅប្រទេសញូហ្សេឡង់នឹងជាតឡាការយុត្តិធម៌បងប្អូនហើយតឡាការយុត្តិធម៌ស្អីវាអានឹងគឺជាមុខរបររស៊ីទេអ្នកណាទៅរៀនយកអា PJ នឹងក៏បានយក JP នឹងក៏បានដែរណាហើយ JP នឹងគឺគេប្រែមកថា Justice of Peace Justice of Peace នឹងខ្ញុំមិនដែលហៅ Justice of Peace ទេសម្រាប់អារ៉ាស៊ីខ្ញុំហៅថា Justice of Penis គេណាគេហៅតឡាការពងក្តរហ្នឹងហើយតាមពិតរឿងអញ្ចេះទេនៅសហរដ្ឋអាមេរិកនេះគ្រាន់តែប្រទេសមួយមួយគេប្រើពាក្យខុសគ្នានៅនេះគឺគេហៅថាពួកអ្នករៀនខាងច្បាប់តិចតួចច្បាប់តិចតួចហ្នឹងគេហៅពួកអូតូរ៉ាយណាអ្នកអូតូរ៉ាយហ្នឹងគឺយើងទៅរៀនវគ្គខ្លីហ្នឹងទៅរៀនពីច្បាប់ហ្នឹងហើយច្បាប់សម្រាប់ឧបមាសម្រួលការវាយត្រាធ្វើជាសាក្សីធ្វើអីហ្នឹងគេខាងរដ្ឋឬក៏ខាងសេរីហ្នឹងខាង state ហ្នឹងគេចេញអាត្រាហ្នឹងឲ្យសម្រាប់ notary ណា notary ហ្នឹងមានន័យថាឧបមាថាខ្ញុំលក់ឡានខ្ញុំត្រូវមានសាក្សីខ្ញុំលក់ឡានខ្ញុំត្រូវមានសាក្សីអ្នកណាដែលគេមានខាងហ្នឹងដូចខ្ញុំស្គាល់អញ្ចឹងខ្មែរយើងមាន2 3នាក់អញ្ចឹងខ្មែរយើងមាន2 3នាក់គេទៅរៀនខាងហ្នឹងគឺសម្រាប់យើងបោះត្រាយើងអីសម្រាប់មានបញ្ហាអីយើងធ្វើជាសាក្សីអីអ្នកហ្នឹងគឺអាចធ្វើជាសាក្សីបានហើយអ្នកហ្នឹងគេធ្លាប់ទៅរៀនវគ្គខ្លីដែលរដ្ឋគេទទួលស្គាល់ប៉ុន្តែមិនមែនធ្វើការឲ្យរដ្ឋទេមិនមែនធ្វើការឲ្យរដ្ឋទេគ្រាន់តែតំណាងសហគមន៍មួយអីចឹងឧមាតែខ្មែរអញ្ចឹងយើងមាន2 3 4 5នាក់អីចឹងទៅជនជាតិគេអីចឹងក៏មានអ្នក notary មានអ្នកអីចឹងទៅគឺគេធ្វើអញ្ចឹងឯងនៅញូហ្សេឡង់គេប្រើ JP JP នឹងដូចគ្នានឹង Authorize ចឹងគឺសម្រាប់ធ្វើអញ្ចឹងវាមិនមែនតឡាការអាចស្អីវាមិនមែនតឡាការអាចស្អីវាគ្រាន់តែគេប្រើឈ្មោះនឹង Justice of Peace នឹងគឺសម្រាប់គេសម្រាប់អ្នកដែលវាយត្រាឲ្យគេនឹងកុំចង់និយាយថាឧបមាថាបើគេលក់ឡាននឹងតម្លៃ 20000 គេលក់ឡាននឹងតម្លៃ 20000 ត្រូវដាក់ 20000 ពីព្រោះឡានដែលលក់នឹងត្រូវបង់ពន្ធយល់ទេត្រូវបង់ពន្ធត្រូវបង់ពន្ធដូច្នេះលក់ឡាន 20000 ហ្នឹងត្រូវដាក់តម្លៃ 20000 អ្នកខ្លះអានឹងគេសម្រួលអញ្ចេះគេសម្រួលថាបើលក់ឡានហ្នឹង 20000 គេថាឡានហ្នឹងអត់ 20000 ទេឡានហ្នឹងតែ 10000 ទេអញ្ចឹងអាសរសេរមកហ្នឹងពួកអ្នកលក់អ្នកទិញហ្នឹងសរសេរមកមានអាមួយហ្នឹងអ្នកវាយពោកចឹងទៅឡានតម្លៃ 10000 លុយសុទ្ធប៉ុន្តែឡាននឹង20000ឡាននឹង20000តែវាដាក់នៅក្នុងក្រដាសហ្នឹងតែ10000ខ្ញុំលើកឧទាហរណ៍ណាដាក់តែ10000ទេដើម្បីដកចេញអា10000នោះវាអត់យកពន្ធទេយកពន្ធតែ10000នឹងបានហើយអញ្ចឹងដល់ពេលអានឹងវាយត្រាពោកទៅយើងយកទៅបងពន្ធបងពន្ធយើងបងពន្ធតែ10000ទេណាតែហើយចេះគេអត់រករឿងទេពីព្រោះវាមានអាត្រាពួក authorized not right ហ្នឹងគឺថាយោគយល់គ្នាសហគមន៍ដូចគ្នាហ្នឹងមានការយោគយល់អញ្ចឹងអារាស៊ីហ្នឹងវាធ្វើតែចឹងឯងវាធ្វើតែចឹងឯងណាអាណាមិននឹងកាយ៉ៅអាឈួតនៅនោះហើយអ្នកណាក៏ទៅរៀនបានទេមិនមែនតែអារាស៊ីហ្នឹងទេបងប្អូនទៅរៀននៅ New Zealand មានច្បាប់ហ្នឹងបងប្អូនចូលទៅមើល New Zealand ដើម្បីទៅយកអា JP ហ្នឹងតើទៅរៀនប្រមាណទៅរៀនប្រមាណដងដើម្បីទៅប្រឡងយកអត្រា JP ហ្នឹងមានទៅធ្វើការរត់អាចស្អីវាចឹងបានបងប្អូនខ្លះឮថា JP JP ហ្នឹងអួតវាអួតពីរឿងវាហ្នឹងតឡាការអស់ Justice Justice of Peace Justice of Peace ហ្នឹងខ្ញុំថាអាចឈួតហ្នឹងមិនមែន Justice of Peace ទេ Justice of Penis គេហៅថាពួកអាតឡាការពងក្តោបងសុកជាបងសុកវឿនហើយបងប្អូនខ្លះនៅ New Zealand មិនស្រួលមិនស្គាល់ច្បាប់ New Zealand ផងបងប្អូនខ្លះទេណាតែបងប្អូនខ្លះបងបងបងសុកវឿនដឹងបងចៅអីដឹងអ្នកណាចង់ទៅយកក៏បានដែរអ្នកណាចង់ទៅយកបងសូហ្វីអីក៏ដឹងដែរមិនមែនថាអារ៉ាស៊ីនឹងទេចង់ទៅយក JP នឹងបានតែទាំងអស់ហ្នឹងអ្នកណាចង់ទៅយក JP ទៅរៀនចេះអង់គ្លេសមកមុំនឹងទៅរៀនបានហើយទៅរៀនយក JP បានហើយបាទ JP ហ្នឹងគឺសម្រាប់ធ្វើការសហគមន៍យើងហ្នឹងណាសហគមន៍យើងក៏ដោយណាក៏ដោយយើងគ្រាន់តែចេញលិខិតអីចឹងទៅប៉ុន្តែខ្មែរយើងនោះបងប្អូនអើយខុសគ្នាទេចរិតខ្មែរយើងនោះជួនណាជួយលាក់បាំងគ្នាចឹងដែរមិនថាគេមិនថាខ្ញុំទេមែនតែនទៅដូចខ្ញុំនិយាយមិញចឹងខ្ញុំលើកឧទាហរណ៍មួយចឹងទិញឡានលក់ឲ្យគ្នាចុះឡើងចុះឡើងដល់ឥឡូវឡានតម្លៃមក25000អីចឹងប៉ុន្តែឥឡូវបងឯងជួយលាក់ការទាំងអស់គ្នាទៅបងឯងអ្នកទិញទៅទៅខ្ញុំលក់ឲ្យ20000ប៉ុន្តែទៅធ្វើក្រដាសដាក់តាម10000បានហើយណាធ្វើក្រដាសដាក់តាម10000បងឯងបងឯងសញ្ញេមកបងឯងអ្នកទិញក៏សញ្ញេមកហើយខ្ញុំដកលុយ500ឲ្យអ្នកជួយប្រថាប់ត្រាអ្នកប្រថាប់ត្រាឲ្យនេះទៅខ្ញុំលើកឧទាហរណ៍ទេខ្ញុំលើកឧទាហរណ៍ទេអញ្ចឹងដល់ពេលយើងយកទៅដល់ច្បាប់គេគេគេដឹងថាអូអ្នកនេះវាយត្រាមកមានសាក់សីអីធ្វើទៅគេរករឿងទេប៉ុន្តែវាស៊ីឲ្យទាំងអស់គ្នានេះយល់ទេយល់អ្វីដែលខ្ញុំនិយាយហ៎បាទអានឹងអញ្ចឹងបាទអញ្ចឹងរឿងអារ៉ាស៊ីហ្នឹងវាយួនទេបាទវាដើរចោតគេតែយួនតែរហូតហ្នឹងបាទបាទអញ្ចឹងខ្ញុំខ្ជិលនិយាយជាមួយអារ៉ាស៊ីអារ៉ាស៊ីហ្នឹងមនុស្សល្ងងធ្វើចេះទេបាទព្រោះអានឹងមួយថ្ងៃមួយថ្ងៃនិយាយគ្មានដឹងក្បាលមានដឹងកតុយឲ្យឃើញ live show របស់វាទេម្ដងវាគាំទ្រទៅបង្កើតតំបន់រំដោះទៅផ្ដួលតកូលហ៊ុនដល់ពេលវានិយាយថ្ងៃណាទៅវាអត់ឈួតទៅវានិយាយថាលោកហ៊ុនសែនពួកយើងខ្ញុំណាមិនមែនចង់ទៅផ្ដួលលោកទេឲ្យតែលោកចុះចេញដោយសន្តិវិធីស្រឡាញ់ខ្មែរពួកយើងគ្មានបំណងទៅផ្ដួលលោកទេទៅបដូរលោកទេឲ្យតែលោកចេះស្រឡាញ់ខ្មែរទៅត្រឹមត្រូវណាស់ក៏ដូចមិនអាចត្រឹមត្រូវអានេះអាណាគាំទ្រចង់ទៅផ្ដួលក៏វាគាំទ្រដល់ពេលវាឡាយសូវាថាវាមិនចង់ផ្ដួលវាមិនចង់បដូរអីទេឲ្យតែដឹកនាំត្រឹមត្រូវឲ្យតែកែតម្រង់អីចឹងទៅមិនដឹងវាចង់បានអីឲ្យពិតប្រកបទេបាទចឹងដល់ពួកអាខួអន់នេះគឺថានយោបាយវាខួអន់ណាបាទខ្ញុំដាក់ត្រង់ត្រង់ចឹងខ្ញុំនិយាយត្រង់ត្រង់ហើយខ្ញុំសួរថាអត់អត់ខ្លាចរាស៊ីជេអត់ខ្លាចពួកនឹងជេទេអីខ្ញុំតាំងពីដើមមកដែលខ្លាចអាឈួតណាខ្ញុំមិនដែលខ្លាចអាឈួតណាទេមកត្រឹមមកនិយាយមកត្រឹមមកជេនោះអើបើថាគេវាយគ្នាអានឹងនឹងខ្ញុំខ្លាចគេបើថាវាយគ្នាខ្ញុំខ្លាចគេតែបើថា មកត្រឹមមកនិយាយខ្ញុំមានតែខ្លាចអាឈួតណាមិនឈួតណាទេខ្ញុំមិនតែខ្លាចទេចង់វាលើកពូជវាមកជេរប្រមាថតេះឌីលល្មិចតាមតាពូជម៉ែវាទៅខ្ញុំទៅឈឺក្បាលអីខ្ញុំឈឺក្បាលជាមួយពួកអាឈួតមិនឈួតអស់ហ្នឹងទេមិនត្រឹមតែមិនចឹងទេដុតរោលនាងឯងឲ្យជេរកាន់តែខ្លាំងទៀតអញដុតរោលឲ្យជេរកាន់តែខ្លាំងទៀតថ្ងៃកាន់តែជេរអញកាន់តែដុតរោលអានេះគឺសកលរៈឡុងហើយចឹងបាទថាក៏ជាតែហ៊ានណាអញជេរគេជេរឡើងលែងឈឺវត្តហើយឥឡូវហ្នឹងមកទល់ម៉ោងនេះចង់អាណាមីណាលើកពូជវាកោះខ្មៅជាដូនជាតាវាមកជេរទៀតក៏សកលរៈឡុងមិនឈឺក្បាលហាងៀតអីដែរដល់ពេលអញ្ចឹងវាជេរយើងមិនឈឺវាជេរយើងយើងមិនឈឺចំណេះវាតិចជាងយើងហើយដល់អញ្ចឹងវាធ្វើអីយើងកើតវានៅតែប្រើកម្លាំងបាយជាមួយយើងទៀតទេណាក្រៅពីប្រើកម្លាំងបាយពួកវាគ្មានអីទេចំណេះពួកវាអន់នេះការគិតពួកវាអន់ការនិយាយរបស់ពួកវាអន់ជេរយើងយើងមិនឈឺឥឡូវវាធ្វើអីទៀតឥឡូវហ្នឹងឥឡូវហ្នឹងថ្ងៃតាវានៅតែថ្ងៃវាស្រាតសពួតសុចសុចជាមួយអាណានោះវាដាក់រូបខ្ញុំនឹងដើម្បីមកចោទថាខ្ញុំធ្លាប់សុចមួយវាទេនិយាយលេងបងប្អូនណាបាទបងសៃប៊ុនលីលោកឡុងឃើញដេកឃើញដេកចំពុះវាចបញ្ចេញឃោសនិកបកប្រជាជនហ៊ានឡើងផេកជាមួយគាត់អត់ឃើញផេកអាចំពុះវាចអូនឹងឡើងជាមួយវាទៅស្អីណាទេខ្ញុំបើសិនណាជាវាចង់ហៅឡើងមានឱកាសដាក់ប្រធានបទទៅមានពេលឡើងមួយអាមាត់វាម្ដងមើលឡើងមួយវាម្ដងឥឡូវតតាំងជាមួយវានិយាយហេតុផលមួយវាតតាំងមួយវាហ៊ានណាអត់ខ្លាចទេអាមាត់វាក៏ដោយអ្នកណាក៏ដោយច័ន្ទបុតក៏ដោយអាគឹមសុកក៏ដោយសៀមរាំងស៊ីក៏ដោយឲ្យតែហ៊ានតតាំងជាមួយសគុណធរៈឡុងសគុណធរៈឡុងបើកបាទប៉ុន្តែមិនបាច់មកភេកសគុណធរៈឡុងទេអញ្ជើញសគុណធរៈឡុងទៅភេកណាក៏បានដែរបាទហ្នឹងឯងគីឡូសៀមរាំងស៊ីគីឡូអាវាចគីឡូអីហ្នឹងសេងសេរីគីឡូអីហ្នឹងគឺអាចតតាំងបានទាំងអស់ណាគីឡូពួកអ្នកប្រជាធិបតេយ្យក្រៅស្រុកនោះតតាំងបានទាំងអស់អត់មានខ្លាចអាណាទេគឺថាតឲ្យ3នាក់ទៀតខ្ញុំតែម្នាក់ទេតឲ្យ3នាក់ហើយឲ្យវាសួរទាំង3នាក់ក៏បានទេមិនមែនអួតទេណាមិនមែនអួតទេឲ្យវាសួរទាំង3នាក់ក៏បានហើយឆ្លើយសំណួរពួកវាក៏បានវាមិនដែលពួកអាដែងអស់នឹងរៀនពីឋានសួគ៌មកទេណាណាវាអត់ដែលពួកអាដែងនឹងរៀនពីឋានទេវតាមកទេបងណាខ្ញុំមិនដែលខ្លាចពួកអស់ហ្នឹងទេបាទខ្ញុំមិនដែលខ្លាចទេណាចឹងពួកអស់ហ្នឹងមិនមែនមិនស្ដាប់ខ្ញុំទេអាខ្លះស្ដាប់ខ្ញុំឮហើយមិនហ៊ាននិយាយទាំងឈ្មោះខ្ញុំទៀតហ៊ានតែនិយាយឌៀមដាមទេដល់អាណារ៉េតអីនោះថ្ងៃមុនហ្នឹងគេឌៀមដាមឲ្យខ្ញុំនិយាយរឿងដែលខ្ញុំនិយាយថាអាស៊ីសេរីដេញចេញបងបុតដេញចេញហ្នឹងខ្ញុំអ្នកនិយាយតាមឡាយហើយដល់ពេលវានិយាយឌៀមដាមឲ្យខ្ញុំហើយវានិយាយថាអ្នកនៅស្រុកខ្មែរអីថាអីណាអីដល់ពេលវានិយាយពីរឿងវាចេញពីអាស៊ីសេរីវាមិនថាគេដេញចេញទេវាថាវាសុំឈប់វាថាវាសុំឈប់បងប្អូនហើយនៅស្រុកសុកបងប្អូនឈួតដែរណាអាស៊ីសេរីរលុយបានស្រួលស្រួលសងប់សួរថាអាណារ៉េតនឹងវាសុំឈប់ឥឡូវខ្ញុំសួរស្មានការងារដូចនៅអាស៊ីសេរីនឹងបានប្រាក់ខែមួយកណោនឹងស្រួលណាស់មកចូលបាននោះហើយសុកសុកអាណារ៉េតវាសុំឈប់រឿងវាការពិតវានៅលើគោកអ្នកណាក៏គេដឹងដែរហើយអាណារ៉េតឥឡូវនេះវាប្រឡប់ថាគេសុំឈប់ហើយដល់ពេលនិយាយប្រឡប់ហ្នឹងបងប្អូននឹងគេប្រឡប់ហ្មងគេថាគឺជាការសោកស្ដាយរបស់អាស៊ីសេរីទេដែលគេសុំឈប់ ហើយសំណួរសួរថាជុះវាមានបាននិយាយថាហេតុអីបានជាវាសុំឈប់វាស្អប់អ្នកណាវាមិនពេញចិត្តអ្នកណាឬក៏គេមិនពេញចិត្តវាហេតុអីបានជាវាសុំឈប់សំណួរសួរអញ្ចឹងហេតុអីបានជាវាអត់និយាយថាមូលហេតុដែលខ្ញុំសុំឈប់ដោយសារអញ្ចេះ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 វាមាននិយាយអត់អត់ផងវាថាវាឈុំឈប់ហើយគេសោកស្ដាយអាស៊ីសេរីសោកស្ដាយដែលបាត់មនុស្សដូចវាអេអាស៊ីសេរីសោកស្ដាយតាមពិតរឿងពិតអញ្ចេះបងប្អូនមាននៅចាំទេពេលដែលសម្ដេចដេជោគាត់មក Washington DC កាលហ្នឹងបងបុតហាមអត់ឲ្យមួងណារ៉េតហ្នឹងទៅចូលក្នុងយកព័ត៌មានទេគឺអាស៊ីសេរីគឺគេអត់ឲ្យមួងណារ៉េតហ្នឹងទៅយកព័ត៌មាននៅខាងក្នុងទេតែមួងណារ៉េតហ្នឹងរុកចូលទៅដល់ខាងក្នុងរុកចូលទៅដល់ខាងក្នុងមិនដឹងនិយាយអីខ្លះមិនដឹងនិយាយអីខ្លះគេអត់ដឹងគេអត់ដឹងរឿងហ្នឹងវាតំណោះចេញពីវាអញ្ចឹងចេញអញ្ចឹងហើយរឿងហ្នឹងមិនមែនបងបុតហ្នឹងគឺជាអ្នកបងបុតនឹងអាចសម្រេចដេញមួងណារ៉េតបានទេវាតតែមានការព្រមព្រៀងគ្នាពីសំពូលីដែរណាពីមេធំនោះដែរពីមេធំអាស៊ីសេរីនោះដែរមានការឯកភាពគ្នាអញ្ចឹងហើយបានគេដេញគាត់ប៉ុន្តែគេមិនថាដេញគាត់ទេដេញវាអាក្រក់ពេកប៉ុន្តែគេ fire ហើយអាហ្នឹងគេ fire ដល់ពេលវាយកមកនិយាយគឺវាថាវាសុំឈប់វាសុំឈប់រឿងហ្នឹងវាប្រតិកលាគ្នាណាអញ្ចឹងបានអ្នកខ្លះអរគុណដែរដែលបានពួកអ្នកប្រឆាំងក្រៅស្រុកហ្នឹងតាមណារ៉េតដូចខ្ញុំបញ្ជាក់អញ្ចឹងមែនតែនទៅណារ៉េតកូនពុកដូចតែគ្នាហ្នឹងអនាគតទៅនោះបាទគេហៅណារ៉េតកូនពុកបាទហើយសួរថាចុះបើណារ៉េតកូនពុកអាឡុងហ្នឹងក៏កូនពុកឲ្យចាំបាច់ឆ្លោះជាមួយវាទៅអីហើយចុះបើមិនឆ្លោះជាមួយវាឲ្យឆ្លោះមួយពេលណាបើមិនឆ្លោះជាមួយកូនពុកមកជាហៀងទៀតធ្វើម៉េចវាវល់អេហើយបើមិនឆ្លោះជាមួយវាវាតម្លើងកម្រិតមិនបានសំបីតែប្រព័ន្ធក៏គេតម្លើងកម្រិតដែរមែនទេហើយបើយើងមិនវាយវាវាឡើងកម្រិតជាមួយនឹងពួកប្រឆាំងមិនបានតតែប្រឹងវាយវាណាបានវាឡើងកម្រិតបានដោយសេងសេរីអញ្ចឹងបើខ្ញុំមិនប្រឹងវាយវាបើបងប្អូនមិនប្រឹងវាយវាវាតម្លើងកម្រិតទៅអ្នកប្រឆាំងមិនបានអាកឹមសុកអីបាននេះបើយើងមិនប្រឹងជេរវាបើយើងមិនប្រឹងតម្លើងកម្រិតឲ្យវាតម្លើងកម្រិតខ្លួនឯងមិនបានមែនទេអញ្ចឹងក្នុងចំណោមកូនចៅសម្ដេចតេជោទាល់តែមានអ្នកទៅក្នុងនោះហើយមានអ្នកជួយតម្លើងកម្រិតគេហៅថា system តម្លើងកម្រិតណាប្រព័ន្ធតម្លើងកម្រិតអញ្ចឹងអ្នកប្រាជ្ញគេឆ្លាតគេនាំគ្នាធ្វើអញ្ចឹងណាគ្មានអាណាគេទៅតម្លើងកម្រិតឲ្យកូនចៅគេទេជឿខ្ញុំមិនទេខ្វះហើយអ្នកប្រឆាំងហេតុអីបានជាខ្ញុំវាយតែពួកអប្រមាណអ្នកនឹងហេតុអីបានពួកអាដែងមីដែងមួយចំនួននឹងខ្ញុំមិនតបតតបតទៅស្អីដឹងតែពួកវានឹងឈួតភ្លើនឹងហើយបើយើងចង់តម្លើងកម្រិតយើងត្រូវតម្លើងកម្រិតឲ្យគ្នាយើងមិនអញ្ចឹងយើងទៅតម្លើងកម្រិតឲ្យគេអាម៉េចភ្លើទេអីនិយាយចឹងថាលេងផងថាសើចផងពួកអាដៃនឹងវាវល់តែប៉ុណ្ណឹងវាគិតតែចំអាឡុងនិយាយសមហេតុសមផលចឹងវាឆ្លោះគ្នាវាទៀតតែប្រហែលហ្នឹងវាយឯងតម្លើងកម្រិតឲ្យឯងហ្នឹងជេរឯងតម្លើងកម្រិតអាហ្នឹងគេវាយតម្លើងកម្រិតជេរតម្លើងកម្រិតហ្នឹងចឹងមានអីនេះទេរឿងចឹងទេបាទដល់ថ្នាក់និយាយខ្លួនឯងថាគេជេរមិនឈឺហើយចប់ហើយអឺឈិនសុផាតវាមិនដែរចប់ទេហើយមើលព្រះ អញ្ចឹងហែងថាព្រះហ្នឹងឆ្កែសុតត្មងអញ្ចឹងព្រះគេប្រមាថគេជេរព្រះអង្គអត់ឈឺណាគេផ្ចាញ់ព្រះអង្គណាប៉ុន្តែអញមិនប្រៀបធៀបថាខ្លួនអញជាព្រះទេប៉ុន្តែព្រះពុទ្ធណាព្រះពុទ្ធហើយមើលតួអង្គព្រះសម្មាសម្ពុទ្ធណាដំរីណាឡាគិរីព្រិចដើម្បីជន់កំតិចសម្រាប់ព្រះអង្គភិក្ខុទេវទត្តទម្លាក់ដុំថ្មដើម្បីកំតិចព្រះអង្គក្រុមពួកនិក្រន់ពួកនិគ្រុនក្នុងគោលដៅដើម្បីសម្លាប់ព្រះអង្គប្រមាថព្រះអង្គនាងចិញ្ចាឌីលប្រមាថព្រះអង្គនៅកដាលវងកដាលជំនុំព្រះអង្គទ្រង់ញញឹមណាព្រះអង្គទ្រង់ញញឹមព្រះអង្គមិនរំភើបមិនញាប់ញ័រមិនតក់ស្លុតជាមួយនឹងពាក្យប្រមាថកាត់ពៀនជាមួយនឹងពាក្យជេរបតិចផ្ដាសាអានឹងគេហៅថាអ្នកដែលសម្រេចធម៌ជាន់ខ្ពស់យល់ទេហើយឯងថាដល់ថ្នាក់គេជេរមិនឈឺចប់ហើយហ្នឹងឯងមានន័យថាម៉េចអាឈិនសុផាតឯងមានន័យថាម៉េចចឹងឯងមើងងាយព្រះសម្មាសម្ពុទ្ធដែរមើងងាយពួកអ្នកប្រាជ្ញដែរហើយមើលអ្នកប្រាជ្ញនៅក្នុងលោកហ្នឹងអ្នកប្រាជ្ញណាដែលគេមិនជេរម្រាយអ្នកប្រាជ្ញណាដែលមិនគេថ្កោលទោសហើយមើលព្រះយេស៊ូវព្រះយេស៊ូវដើម្បីដើម្បីដើម្បីពិភពលោកហ្នឹងដើម្បីពលរដ្ឋណាព្រះយេស៊ូវសុខចិត្តឲ្យពួកថ្មិលយកចងដំដីគោឆ្កាងសួរថាព្រះយេស៊ូវលោកដឹងទេលោកដឹងតាប៉ុន្តែលោកលះបង់ដើម្បីឲ្យពលរដ្ឋសួរថាលោកតូចចិត្តទេលោកតូចចិត្តទេលោកក៏តូចចិត្តទេបើលោកតូចចិត្តលោកប្រគល់ឲ្យគេឆ្កាងលោកធ្វើអីឃើញទេហើយឃើញអត់អានឹងហើយដែលគេហៅថាគេថាធ្វើចិត្តដល់ចិត្តដល់ថ្នាក់ចិត្តព្រះដល់ថ្នាក់ចិត្តព្រះតែខ្ញុំមិនមែនដល់ហ្នឹងទេណាខ្ញុំមិនដល់ហ្នឹងទេខ្ញុំចង់និយាយវិញខ្ញុំមិនមែនដល់ហ្នឹងប៉ុន្តែខ្ញុំប្រៀបធៀបថានៅពេលដែលយើងរៀនដល់នៅពេលដែលយើងដឹងអំពីហេតុផលដល់ការជេរប្រមាថវាគ្រាន់តែជាខ្យល់ផោមមួយយ៉ាងដែលធ្វើឲ្យមនុស្សបដិខៈនៅក្នុងចិត្តតែប៉ុណ្ណោះចុះបើមនុស្សនឹងឆ្លងកាត់ផុតពីការបដិខៈការថ្នាំងថ្នាក់នៅក្នុងចិត្តបានមនុស្សនឹងគឺជាមនុស្សដែលមានបញ្ញាគ្រប់គ្រាន់មនុស្សខឹងបាត់បញ្ញាមនុស្សគេជេរខឹងបាត់បញ្ញាមនុស្សពីជេរខឹងកើតទោសតែគេយើងខឹងយើងអាចជេរគេយើងអាចវាយគេយើងអាចសម្លាប់គេឃើញទេទីបំផុតវាទៅជាទោសខ្លួនយើងប៉ុន្តែមនុស្សដែលអប់រំខ្លួនឯងបានល្អនៅពេលដែលខឹងចូលមកដល់រងាប់ការខឹងគិតរឿងផ្សេងឃើញទេទីបំផុតមនុស្សនឹងនៅតែមានបញ្ញារហូតដោះស្រាយបញ្ហាបានទាំងឡាយទាំងពួងឃើញទេមនុស្សខឹងមនុស្សឧស្សាហ៍ខឹងមនុស្សឧស្សាហ៍ឈឺចាប់ដោយសាររឿងគេជេររឿងគេប្រមាថណាមនុស្សនឹងគិតអត់រួចក្រៅពីគិតខ្លីទេយល់ទេចឹងប្រឹងរៀនអាសុផាតអាឈិនសុផាតប្រឹងរៀនអូខេប្រឹងរៀនបងឡុងជួយប្រឹងរៀនឲ្យចេះសៅរាស៊ីខ្ញុំខមមិនជាមួយវាហៅខ្ញុំថាសុកយួនមិនសុកយួនទេបាទកើតនៅស្រុកយួនចូលមកនៅស្រុកខ្មែរចង់បំផ្លាញខ្មែរអានេះគ្មានដឹងខ្យល់អីទេចេះតែនិយាយអួតអាយួនកំពង់ឆ្នាំងឯងអានឹងវាចឹងឯងអាណាក៏យួនដែរឲ្យតែមិនគាំត្រូវវាយួនទាំងអស់យួនគាំត្រូវវាថាខ្មែរដូចបងប្អូនមើលយួនម៉ុងតញ្ញាគាំត្រូវពួកវាវាអូវាតាសើយួនម៉ុងតញ្ញាចុយម៉ាយក៏ដូចមកគេបាញ់ណាយួនម៉ុងតញ្ញាវានាំគ្នាទៅថាជាខ្មែរឯខ្មែរសក់ហួញហួញខ្មៅកញេះកញេះណាសក់ដូចខ្ញុំហ្នឹងវាទៅជាយួនវាទៅជាកូនយួនមក79ឯណាក៏ដូចមកគេបាញ់ចេះតែនិយាយខុសរឿងអញ្ចឹងបានគេចាប់ដាក់គុកវាមិនខុសមុននឹងចោតគេថាយួនមិនទៅតាមតាមប្រវត្តិក្រុមគ្រួសារគេសិនទេបាទឲ្យដឹងក្រុមគ្រួសារគេសិនទៅសុំដឹងថាអានេះយួនអានេះមិនយួនឯងមិនទាន់ដឹងអីផងចោតគេយួនបដ ாய் អីគេដូចមកចៅពងក្តរ ចំពោះពងក្តរឲ្យវាធ្វើចឹងទៅបាទឲ្យវាធ្វើចឹងទៅបាទវាធ្វើចឹងកាត់តែល្អបងដល់ស្រីត្រីយកមឿនសួស្ដីតទល់ជាមួយខ្ញុំដែលលបងឲ្យតែក្រុមស្រោមសបុតខ្ញុំស្វាគមន៍បាទតែគេអីទេនេះមុតស្អីនេះបាទខ្លួនទីពឹងខ្លួនហៅអាចារ្យជាតិបាទសួស្ដីសៅរាស៊ីវានិយាយថាអ្នកតស៊ូវាយរំដោះប្រទេសខ្មែរពីបនប្រឡ័យពូជសាសប៉ុលពតមិនមែនហ៊ុនសែនទេគឺប៉ែនសវណ្ណនិងជាស៊ីមវាអួតថាវារស់នៅជាមួយប៉ែនសវណ្ណ3ឆ្នាំវាដឹងអាទាំងអស់អើយប៉ែនសវណ្ណឯណាមកវាយនោះចេះតែនិយាយដូចអាចពួកអាដៃនឹងនិយាយឈួតទេបើយើងនិយាយពីគុណសម្បត្តិទាំងអស់គ្នាហ្នឹងប៉ុន្តែអ្នកវាយពិតប្រកបគឺយួនទេហ្នឹងឯងអ្នកវាយពិតប្រកបគឺយួនទេគឺយួនទេអ្នកវាយពិតប្រកបនោះបាទប៉ុន្តែកងទ័ពយើងក៏មកជាមួយដែរយល់អត់ហើយបើនិយាយតែប៉ែនសវណ្ណតែមួយវាមិនត្រូវទេនៅក្នុងប្រទេសមួយទាំងមូលបើលើកបុគ្គលម្នាក់មករំដោះជាតិវាទៅមិនរួចទេអាចចំគួតហ្នឹងពួកអាចចំគួតហ្នឹងវាចេះតែនិយាយចឹងឯងវាតតែរួមគ្នានៅក្នុងនោះមានអ្នកណាខ្លះមានប៉ែនសវណ្ណមានជាស៊ីមមានហេងសំរិនមានហ៊ុនសែនមានអីហ្នឹងមានកម្មាភិបាលដតីដតីទៀតមានមេដឹកនាំដតីដតីទៀតដែលគាត់កំពុងតែរស់នៅរាល់ថ្ងៃហ្នឹងក៏ជាអ្នកជួយរំដោះដែរយល់ទេអញ្ចឹងលើកគុណសម្បត្តិតប៉ែនសវណ្ណមិនកើតបាទព្រោះនៅក្នុងអង្គភាពនោះវាផ្សេងផ្សេងពីគ្នាក្រុមប៉ែនសវណ្ណនោះក្រុមមុនទៅក្រុមលោកហ៊ុនសែននេះក្រុមក្រោយទៅណាក្រុមទៅក្រោយក្រុមទៅពឹងគេក្រោយណាក្រុមប៉ែនសវណ្ណក្រុមគេចិញ្ចឹមទុកក្រុមយួនចិញ្ចឹមទុកហ្នឹងឯងក្រុមយួនចិញ្ចឹមទុកកាលហ្នឹងហ្នឹងគឺចង់មកបតុកដោយសៀមដោយអាឡែងអាចោសៀមវាបតុកវាចិញ្ចឹមសៀមរាំងស៊ីទុកចឹងក្រុមសៀមរាំងស៊ីចឹងវាចិញ្ចឹមចឹងណាវាចិញ្ចឹមសៀមរាំងស៊ីនឹងទុកសម្រាប់ពេលដែលវាចង់បានទឹកដីយើងអីចឹងទៅវាវាយខ្មែរយើងចឹងទៅវាលើកបតុកអាហ្នឹងដោយប៉ែនសវណ្ណហ្នឹងក្រុមហ្នឹងប៉ុន្តែលោកហ៊ុនសែនមិនមែនជាក្រុមប៉ែនសវណ្ណដែលសៀមចិញ្ចឹមទុកទេក្រុមលោកហ៊ុនសែនជាក្រុមដែលរត់ទៅពឹងយួនត្មងមិនមែនជាក្រុមដែលរត់មិនមែនជាក្រុមដែលយួនចិញ្ចឹមសម្រាប់ឈ្លានពានប្រទេសយើងទេលោកហ៊ុនសែនគឺជាក្រុមខ្មែរកូនចៅខ្មែរក្រហមដែលឃើញការប្រៃផ្សៃរបស់ខ្មែរក្រហមហើយចង់រំដោះជាតិខ្លួនឯងហើយរត់ទៅពឹងគេឲ្យមកជួយអាហ្នឹងក្រុមពីរខុសគ្នាណាកុំចេះតែនិយាយដូចអាចចឹងខំប្រឹងនិយាយដែររៀនប្រវត្តិសាស្ត្រឡើងវិញទៅពួកអាឈួតអាខ្លះអាយុក្បាលចង់ងាប់ទៅវិញហើយអត់រស់នៅក្នុងប្រវត្តិសាស្ត្ររស់នៅក្នុងភាពជូរចត់កំសត់រស់នៅក្នុងប៉ុលពតអត់ដឹងថាគំនិតប៉ុលពតអត់ដឹងនយោបាយប៉ុលពតធ្វើអីផងអានឹងហើយដោយអាវែកក្នុងឆ្នាំងសឡអញ្ចឹងនៅក្នុងសឡតែអត់ដឹងរសជាតិសឡនៅក្នុងរបបប៉ុលពតតែមិនដឹងពីរបៀបប៉ុលពតធ្វើការ